សម្តេចប៉ាប Francisco មានបន្ទូលថាគ្រួសារមានតួនាទីសំខាន់ណាស់នៅក្នុងការលើកកម្ពស់ភេតរភាពនិងសាមគ្គីភាពសង្គម Vatican News បានរាយការណ៍ថាបន្ទូលរបស់សម្តេចប៉ាបបែបនេះគឺត្រូវបានលើកឡើងនៅក្នុងពេលដែលព្រះសហគមន៍ប្រពខួប45ឆ្នាំនៃការងារសមាគមដើម្បីលើកកម្ពស់គ្រួសារនិងអក្សរសញ្ញាអាពាហ៍ពិពាហ៍សម្តេចប៉ាបានបន្ទូលថាគ្រួសារពិតជាមានតួនាទីសំខាន់នៅក្នុងការជំរុញដល់មនុស្សជាតិជ្រួតជ្រាបអំពីសេចក្តីរំពឹងរបស់ព្រះជាម្ចាស់ក៏ដូចជាសេចក្តីស្រឡាញ់និងសក្តិភាពនៃឯកភាពតាមជំនឿលើអង្គព្រះគ្រីស្ទសម្តេចប៉ាបានបន្ទូលបន្តទៀតថាយើងទាំងអស់គ្នាជាគ្រីស្ទបរិស័ទគឺជាសេចក្តីស្រមៃរបស់ព្រះជាម្ចាស់ដែលទ្រង់តែងតែយកសេចក្តីស្រឡាញ់មកផ្សារភ្ជាប់នឹងមេត្តាករុណាសម្តេចប៉ាបានបន្ទូលទៀតថាបញ្ហាទាំងនេះហើយទើបបានជាព្រះជាម្ចាស់ព្រះអង្គចង់ឲ្យមនុស្សជាតិយល់ពីព្រះអង្គយល់អំពីបំណងរបស់ព្រះសហគមន៍ដែលមានបំណងគឺដើម្បីតែសេចក្តីស្រឡាញ់